TNM ទូរទស្សន៍ Online នៅបងគីនៅកម្ពុជាបាទលោកស្រីអ្នកនាងកញ្ញាខ្ញុំបាទសែមបូរ៉ាចាប់ផ្ដើមព័ត៌មានមួយទៀតព័ត៌មានមួយទៀតគឺយើងងាកទៅខេត្តកំពតបាទបាទដែលនៅខេត្តកំពតក្រុមការងារដឹកនាំដោយលោកកញ្ញាសែមបូរ៉ាបានចុះទៅដល់ទីតាំងភូមិព្រៃពាយឃុំតាពាំងភ្លៀងស្រុកឈូកបាទដែលកន្លងទៅមានវិវាទជាមួយគ្រួសារបងប្អូនជាប្រវត្តិយើងចំនួន220គ្រួសាររវាងនឹងក្រុមហ៊ុនលោកអង្ញាសោងួនបាទបាទដែលប៉ះទង្គិចគ្នាជាមួយនឹងក្រុមសន្តិសុខបាទឥឡូវឃើញថាគណៈកម្មការដំណោះដីធ្លីនៅខេត្តកំពតតែមូលមានការចូលរួមពីលោកមេព្រៃក៏ដូចជាភូមិបាលសូយ៉ោដីខេត្តបាទនឹងគណៈកម្មការខេត្តកំឡុងចម្រុះអាជ្ញាធរគ្រប់ជាន់ថ្នាក់ចុះទៅវាស់វែងរវាងដីសម្បទានរបស់ក្រុមហ៊ុនលោកអង្គាសូមួនប្រជាពលរដ្ឋ226គ្រួសារបាទបាទនឹងជាពលរដ្ឋ221ឃើញថាការវាស់វែងនេះបាទដំណើរការទៅបាក់ដោយរលូនលោកកញ្ញុឲ្យប្រិមត្តជនឃើញថាបានជោគជ័យ 100% បាទបាទឥឡូវខ្ញុំសូមជំរាបនឹងសារបានតិចទីតាំងបានជំរាបប្រិមត្តយើងណាបាទបាទបាទខ្ញុំសូមជំរាបថាតម្រុំដល់ដំណាក់កាលការម្សិលមិញសិនមួយថ្ងៃវាស់វែងនេះបាទឃើញថាលោកអុកញ៉ាសង្ហួនលោកអុកញ៉ាប៉ែនួនប៉ែនួនឃើញថាមិនដបងបន្ទុះសរាយគ្នាបាទបន្ទុះសរាយគ្នាដោយសារអីមានការជល់ច្រឡំគឺត្រង់ថាអ្នកលៀបពណ៌ធម្មតាលោកអុកញ៉ាលោកអុកញ៉ាគាត់នៅរាជធានីភ្នំពេញប្រជាពលរដ្ឋមួយចំនួនហ្នឹងគាត់មកពីខេត្តនេះនេះមកកាន់កាប់ដីកលែងដីព្រេងខ្យល់ដីកាសារបស់លោកអញ្ញាសង្ហួនដែលជាដីសម្បត្តិរបស់រដ្ឋមិនយ៉ាងបាទដីសម្បត្តិចំនួនប្រមាណជាង6000ហិកតានោះ6000ជាង6300ហិកតាគាត់អភិវឌ្ឍកលែងខ្លះវាអត់អភិវឌ្ឍដោយសារបញ្ហាដីមិនដាំទៅមិនដុះឡើងឡាក់បន្ទាប់មករយៈពេលប្រមាណឆ្នាំក្រោយបាទក៏ចាប់ដើមដាំម្ដងទៀតទៅឃើញប្រជាពលរដ្ឋនឹងមកសាងសង់តូបទៅលើដីគាត់ប៉ុន្តែអ្នកដែលរៀបការអ្នកដែលស៊ើបអង្កេតនឹងរៀបការមកខុសប្រជាពលរដ្ឋ220គ្រួសារនឹងគឺគាត់ធម្មតាទេគាត់មានការសម្របសម្រួលមានកំណត់ហេតុចេញពីថ្នាក់ខេត្តដែលត្រូវដោះដូរពីអីអង្គអង្កាញ់ស្អីណានោះអង្កាញ់បាទអង្កាញ់បាទដែលប្រជាពលរដ្ឋ226គ្រួសារនោះមានលិខិតស្នាមជាមួយនឹងអាជ្ញាធរក៏ដូចជារដ្ឋាភិបាលដែលដោះដូរជាពួកគាត់នោះទៅនៅគេហៅថាភូមិថ្លាន100បាទនៅម្លែកនៃពោះវែងតែម្ដងគេជាប់នឹងអីសម្បត្តិរបស់លោកអង្គាសោងួននៅតែម្ដងបាទបាទអញ្ចឹងគាត់ថាអ្វីដែលដោះដូរពីភូមិមួយឃុំមួយបាទស្រុកមួយនេះមកដាក់នៅខ្លាន100ដែលស្ថិតនៅព្រៃពាយភូមិព្រៃពាយដំផ្ដៅឃុំតាពាំងឃ្លៀងស្រុកឈូកយើងនេះបាទដែលមានអ្នកតំណាងអីត្រឹមត្រូវហើយទៅអាជ្ញាធរយកមកដាក់កន្លែងហ្នឹងទៅមកចំរបស់ក្រុមហ៊ុនអង្គាសង្ងួនក៏រស់នៅគាត់អត់អង្គមួយចំនួនទេមួយចំនួនទេមួយចំនួនទេបាទប៉ុន្តែមួយចំនួនទៀតឆ្លៀកកាសប្រហែល40-50គ្រួសារបាទមកកសាងផ្ទះលក្ខលៈរហូតដល់មានយុទ្ធនាការបោសសម្អាតដោយអហិង្សាចុះវាមិនដល់ហិង្សាទេអហិង្សាទប់ស្កាត់មានទាំងកងកម្លាំងមានទាំងសន្តិសុខឯកជនដើម្បីការពារដោយអហិង្សាបាទឥឡូវត្រឡប់មកវិញក៏ប្រជាពលរដ្ឋដែលរំលោភលើដីសម្បត្តិរបស់លោកអញ្ញាសុខងួនក៏បាត់ស្មៅតែម្ដងបន្ទាប់ពីយុទ្ធនាការរហូតដល់ក្រុមហ៊ុនលោកអញ្ញាសុខងួននិងអមរៈនិងលោកជំទាវប៊ុនធឿនអស់លោកអមរៈតំណាងឲ្យលោកអញ្ញាប៉ែនួនចុះទៅប្រជុំជាមួយខ្ញុំបាទសែមរាផងជាសាក្សីប្រជុំដើម្បីដោះស្រាយស្របទៅតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលគោលនយោបាយរបស់សម្ដេចតេជោដែលមានការផ្ដួចផ្ដើមមកក៏លោកអញ្ញាសុខងួនសម្របសម្រួលធ្វើយ៉ាងម៉េចទៅម៉េចដោះស្រាយអញ្ចឹងអនុម័តការពីម្សិលមិញសម្រាប់ថ្ងៃក៏សម្រេចថាវាស់ដីដែលមានក្រុមចម្រុះទាំងសូរិយាដីទាំងភូមិបាលគណៈកម្មការគណៈកម្មការខាងកសិកម្មខាងបរិស្ថានខាងមេព្រៃលក្ខលក្ខអញ្ចឹងមានចុះទៅវាស់ស្នងការសមត្ថកិច្ចដែលស្នងការរងលោកជឿសមិទ្ធបាទជឿសមិទ្ធទទួលបន្ទុកដោយជឿសមិទ្ធបាទរួមនឹងសន្តិសុខបាទបាទធ្វើការពារដោយសុវត្ថិភាពនេះកាយព្រមណាដែលអត់មានអ្នកណាមកតវ៉ាទេប៉ុន្តែកម្លាំងគ្រាន់តែអង្គុយមើលថាប្រជាពលរដ្ឋណាទាមទារយកដីហ្នឹងឲ្យគាត់យកកណ្ដាស់មកហើយខាងអង្គការសង្ឃួនគាត់វាស់វែងតាមកម្លាំងចម្រុះរបស់ខេត្តបាទណាអញ្ចឹងឈានដល់បានសុវត្ថិភាពធ្វើកំណត់ហេតុលក្ខណៈណា
បើយោងទៅតាមមន្ត្រីចុះមកពីខេត្តនេះខាងសូរិយាដីនេះគឺថាគាត់សែនសบายចិត្តនៅការវាស់វែងដោយគ្មានបញ្ហាមិនទាន់វាស់វែងគឺមានបញ្ហាដល់វាស់វែងវាជាបរិបទទទួលស្គាល់អ្នកដែលមករស់នៅដីហ្នឹងប៉ុន្តែមិនមែន226គ្រួសារនោះទេ226គ្រួសារមហាសែនស្លូតបាទអ្នកដតីដែលតវ៉ាជុំវិញរឿងដែលលៀបពណ៌ទៅវិញទៅមករវាងលោកក្រុមហ៊ុនលោកអង្គាសោមងួនក៏ដូចជាលោកអង្គាប៉ែននួនបាទគឺជាប្រវត្តិផែជា50គ្រួសារក៏ឈិតប្រកាសបាទទៅកាប់ដើមកាសាបោះទីតាំងធ្វើជំរកនៅក្នុងដីសម្បទានរបស់លោកអង្គាសោមងួនបាទបណ្ដាលឲ្យលោកអង្គាសោមងួននិងក្រុមហ៊ុនលោកអង្គាសោមងួនប្រើសន្តិសុខដើម្បីទៅសុំឲ្យពួកគាត់រស់រើបាទរឺចេញដើម្បីឲ្យអាញាធរវាស់វែងទៅតាមដីដែលគាត់ជួលពីរដ្ឋសម្បទានពីរដ្ឋបាទបាទដើម្បីឲ្យបានត្រឹមត្រូវហើយតើដីដែលនៅសល់សម្រាប់ជាពលរដ្ឋ226គ្រួសារហ្នឹងនៅសល់ប្រមាណនេះនេះទឹកដីនេះអ៊ំអ៊ំស្រីមិញគាត់ជាពលរដ្ឋ226គ្រួសារស្របច្បាប់បាទព្រោះតែចេះអ្វីអ្វីដែលខាងសមត្ថកិច្ចឬក៏មន្ត្រីចម្រោះចោះមកវាស់វែងឈូសឆាយអីអីហ្នឹងគាត់យកទៅយកដីសម្បទានទៅគាត់ទទួលស្គាល់បាទប៉ុន្តែគាត់សំណុំពរចុងក្រោយគេថាដីគាត់ដែលជាង1000ហិកតាកាត់ឲ្យអ្នកណានៅសល់ប្រមាណកាត់ឲ្យគាត់មកហើយឲ្យគាត់នៅកន្លែងណាគាត់សំណុំពរទៅដល់អញ្ញាធិបតីអញ្ចឹងហើយក៏គាត់អរគុណទៅដល់លោកអញ្ញាសោមងួនបាទដែលតែងតែមានចិត្តធម៌បាទនេះបាទចិត្តធន់ណាលោកអញ្ញាសង្ងួនជាមួយលោកបន្ទាវមកចូលរួមបាទនេះខ្ញុំបាទអ្នកថតបាទអត់ឃើញខ្ញុំបាទទេបាទអត់ឃើញអត់ឃើញខ្ញុំបាទទេបើខ្ញុំថតឃើញលោកកយុបាទបាទបាទអរលោកស្រីនៅនាងកញ្ញាខ្ញុំបាទសែនបារាជួបមុខឲ្យសហការីទាំងអស់ហើយជាពិសេសនឹងសូមថ្លែងអំណរគុណមន្ត្រីមូលដ្ឋានក៏ដូចជាខ្ញុំឃើញប្អូនធីរៈគាត់រងអត្តិកាបាទអត្តិការងទទួលព្រមទាំងគ្រប់គ្រប់បាទឃើញថាស្គាល់ខ្ញុំដែរតាំងពីយូរហើយបាទក៏សូមអរគុណលោកប្អូនធីរៈបាទជាមន្ត្រីប៉ូលីសការពារក៏ជាមន្ត្រីខាផ្នែកព្រមទាំងផងដែរបាទអរលោកលោកស្រីនៅនាងកញ្ញាខ្ញុំបាទសែនបារាសូមលំអរកាយនិងជម្រាបលាមុននឹងជម្រាបលាសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះក្រុមហ៊ុន SUBCRIBE Cambodiaរថយន្តមហាវ៉ានាំចូលផ្ដាច់មុខដោយក្រុមហ៊ុន Worldwide Motor អរគុណដល់មេនិមិត្តធម្មជាតិពិតសម្រាប់ពិតសូមអរគុណ